ទានបានបានធ្វើហើយព្រះកូនអើយខ្ញុំសាចាអូនទៅធននេះណាជួយមេដាបៃតាខ្ញុំជីរោនិងជីតាគ្រូអាចារ្យតាំងតើធនញាមិនក្រុមនេះក៏មកចិត្តសុំតតួផាដៃកូនចាំបានធ្វើនៅអំពើជាកសត្វសុំទៀងឲ្យបានដាដូចមន្តដកយ៉ាងណាកសត្វទាំងអស់នេះសំទីបងតទេដាដែលមានចិត្តមេត្តាណផលាទាំងអស់នេះសូមជូនឲ្យខ្ញុំផងដំណើរកំបីធ្វើកូនចៅនៅឯណាមិនប្រហែលបានជួមកសូមមានចិត្តរីករាយសសបាយតតួយកកូនចៅបានលៃលោកបានជួមកគ្រប់រាល់គ្នាដើម្បីសាច់កោសៀងសូមបាននៅសាច់ជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅហោះសូមអ្នកមកសកាលើហថាអស់សីអស័យបងកូនកូនទាំងបីធ្វើឲ្យលោកតែលោកកាសូមបងផកោសៅអីមិនដាច់ខ្ញុំណាបែកពោស្មាភិមរៀដល់ចសាធំតើលីសូមឲ្យកូនចាត់បងកបមែកូនទាំងឡាយឲ្យជាចិត្តចាត់ថ្ងៃតើដែរកបីមានដែរកំលាំងអភិភិបញ្ញាលៀបជាប្រធានសូមកាន់រីសៃមានសម្បត្តិ